នាំមកជូនទស្សនាដោយបាទ The Secret ទៅកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសក្រុមជំនួយខ្ញុំមកបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអខ្ញុំជឿថាបងដនគាត់ប្រកាសជាត្រឡប់មកវិញនៅទប់អារម្មណ៍ទៀតហ៎បានទប់សមត្ថភាពទៅទាំងអស់បានទៅលើអាឌីហើយនឹងអាឌីវាមានជាងបងណាតែបងក៏បានខ្លះខ្លះដែរតែបើបងតស៊ូបងអាចនឹងមានជ័យជំនះនៅថ្ងៃអនាគតកថាបានដែរសង្ឃឹមនឹងការតស៊ូអញ្ចឹងហ៎អូនមើលចុះបងជាមនុស្សឆ្នាំយ៉ាងនេះបងដឹកនាំក្រុមហ៊ុនយ៉ាងមុតមមតែទីបំផុតនោះផលបានត្រឹមតែបន្តិចនឹងប៉ាគាត់បោកបងគាត់ដូចជាប្រាប់បងឲ្យធ្វើការឲ្យអាឌីអញ្ចឹងខ្ញុំក៏ចូលពីការបែងចែកទ្រព្យសម្បត្តិនេះដែរតែខ្ញុំគិតថាលោកអគ្គនាយកគាត់ជាមនុស្សដែលយុត្តិធម៌គាត់ឲ្យបងប៉ុណ្ណឹងមកតើគាត់មានមូលហេតុអ្វីម្យ៉ាងហើយថាម៉េចមានយុត្តិធម៌ហ៎នេះអូននិយាយច្រឡំទៅដឹងអូនឯងនៅក្រៃមិនដឹងទេនៅក្នុងផ្ទះនោះគ្មានយុត្តិធម៌ទេមានតែអកតេជាមួយបងតែប៉ុណ្ណោះធ្វើធម្មតាធម្មតាទៅបងមនុស្សណាក៏មានអកតេដែរព្រោះមនុស្សមិនអាចស្រឡាញ់ស្មើគ្នាបានទេគឺប្រកាសជាស្រឡាញ់ផ្អៀងម្ខាងហើយនេះតើអូននៅខាងណាអូនក៏ពន់និយាយការពីអានេះមែនទេអូនសុំតបបងអូនគ្រាន់តែស្រឡាញ់បងហើយអូនក៏មិនចង់ឲ្យបងស្ថិតនៅក្នុងសភាពបែបនេះដែរអត់ទេមួយជីវិតបងនេះប៉ាក៏ធ្វើបងបរាជ័យរហូតតែលើកនេះប៉ាធ្វើឲ្យបងបរាជ័យទៀតគឺពិតជាមិនអាចនោះទេដូច្នេះបងមិនអាចរងការបំពានបានទៀតឡើយបងមិនឲ្យគាត់មកជិះជាន់លើជីវិតបងទៀតបានទេបងត្រូវតែច្បាស់ដើម្បីខ្លួនឯងអានេះឯងត្រូវតែបងដនបងចង់ធ្វើអីនឹងបងនឹងសម្រាប់អាឌីយកទ្រព្យសម្បត្តិឲ្យបានបងឈួតទេហ៎បងវ៉ាន់ឌីគឺជាបងប្អូនរបស់បងណាហេអាឌីវាមិនមែនជាមនុស្សល្អទេវាគឺជាមនុស្សពិសពលអូយសុចិនហើយនេះអូនយ៉ាងមិនហើយអូនអត់អីទេមកងឹបឡើងបងសុំទោសផងណាអូនមិនចង់ឲ្យបងឆ្លោះគ្នាជាមួយនឹងបងប្អូនមកការរបស់បងទេនេះអូនខ្លាចបងប្រជែងមិនឈ្នះអាឌីមែនទេអត់ទេអូនខ្លាចបងប្រជែងជាមួយនឹងបងវ៉ាន់ឌីដោយការខុសច្បាប់ព្រោះបើបងមិនដណ្ដើមជាមួយនឹងបងវ៉ាន់ឌីទេក៏បងអាចមានជីវិតប្រសើរបានដែរ
អូនកុំគិតបែបនេះអីបងមិនមែនជាមនុស្សល្ងង់ទេបងជាមនុស្សឆ្លាតណាស់បងពិតជាម្ល៉េះទេណាអូនសង្ឃឹមថាបែបហ្នឹងចឹងអូនតាំងតនៅខាងបងចំណេញបងយល់ទេអានេះបើអញមិនស្លាប់យើងពិតជាគ្មានក្តីសុខទេសង្គ្រាមមួយនេះយើងទៅឈ្នះអញឲ្យទាល់តែបានអញត្រូវតែស្លាប់ស្អីគេនេះពួកអញកំពុងធ្វើស្អីហ្នឹងហ៎កំពុងធ្វើស្អីខ្ញុំមកកំពុងតែស្វាគមន៍អគ្គនាយកថ្មីដែលជាអគ្គនាយកពិតណាស់ម៉េចអាកេនយូខ្ញុំទេជាអាកេនយូនោះខ្ញុំគឺវ៉ាន់ដនគឺជាអាកេនយូរបស់អ្នកទាំងអស់គ្នាហ្នឹងណាអ្នកទាំងគ្នាចាំទេចាំហើយតែបនឲ្យទៅដល់ថ្ងៃនេះទេហេអាចឹងឡៃឯងម៉េចបងដនធ្វើចិត្តឲ្យត្រជាក់ណាជិះជិះណែលោកខាប់ចេះពីកើតទៅព្រោះពួកខ្ញុំមានការដែលត្រូវប្រជុំណាស់ទីនេះមិនស្វាគមន៍លោកទេលោកដឹងទេថាការងារក្រុមហ៊ុននេះលោកគឺជាអ្នកបំផាញលោកដឹងទេឆាប់ចេញទៅប្រយ័ត្នខ្ញុំទាល់មិនបានណាខ្ញុំមិនខ្លាចលោកទេក្រុមហ៊ុនបងប៉ុណ្ណានេះត្រូវលោកធ្វើឲ្យរលីតើលោកមានដឹងទេបងចេញទៅវិញសំដៅបងឡងអញតោះសុជិនយឺតទៅវិញទៅមកម្នាក់ទៀតមួយណាមួយម្នាក់ទៀតថាម៉េចបងចង់សម្រាប់បងឌីនេះបងនិយាយមែនណាយើងមិនធ្លាប់និយាយលេងនោះទេបើណាហ៊ីនឌីរាំងយើងនោះត្រូវតែសម្រាប់ចោលទាំងអស់ស្លាប់គ្មានថ្ងៃវិលមកវិញទេបងតែបងឌីគាត់ជាប្អូនប្រុសរបស់បងហើយគាត់ជាអ្នកទទួលសិទ្ធិគ្រប់គ្រងក្រុមហ៊ុនហើយក្រុមហ៊ុនទាំងមូលនេះបងក៏គ្មានសិទ្ធិដែរតើមានឱកាសណាទៅសម្លាប់គាត់ទៀតទៅគឺណាមីនបន្តិចទៀតអានីមានរត់មកឲ្យយើងសម្លាប់វាដល់ខ្លួនឯងហើយអញ្ចឹងធ្វើម៉េចទៅបងឯងទៅចាប់នាងភីរ៉ាមកថាម៉េចបងចង់ចាប់ចម្រាប់ភីរ៉ាឯងThank you.
នេះទៅលោកកៃដេកមិនអាវ៉ាន់ឌីឯងគឺជាឆ្អឹងតែទាំងកោះរបស់យើងទោះជាមិនសង្វឹងក៏ឯងគ្មានសតិសម្បញ្ញចញ្ញាជាមនុស្សដែរ